ថ្ងៃនេះបានមកមើលគូពិសេសប្រចាំសប្តាហ៍ហើយប្រកួតដាក់333 3កេះអស់2កេះបាទហើយក៏ជាគូពិសេសប្រចាំសប្តាហ៍ផងដែរអញ្ចឹងបងប្អូនតាមទន្លេអាចមកទស្សនាបានចាប់ពីម៉ោង10ទៅតទៅបាទ